ដោយសារតែឯកសារនេះវារៀងវែងបន្តិចយើងសុំខ្លីប៉ុណ្ណឹងបានហើយកុំឲ្យប្រិមិត្តមានការធុញទ្រាន់ក៏ប៉ុន្តែយើងឆ្លើយតបជាមួយនឹងលោកសំឡងស៊ីត្រង់ថាខ្ញុំចង់ឲ្យប្រិមិត្តទាំងអស់គ្នាឥឡូវមិនបាច់បង្រៀនសំឡងស៊ីឲ្យវាស្គាល់អំពីស្អីទៅដែលហៅថា23ដុល្លារទេក៏ប៉ុន្តែវាសំខាន់បំផុតគឺខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នារៀនស្វែងយល់អំពីថាហេតុអីបានជាវាកើតចេញ23ដុល្លារ23ដុល្លារនេះវាតាក់ទងរឿងច្រើនណាស់ទី1គេហៅថាភូមិសាស្ត្រនយោបាយជារឿយរឿយខ្ញុំតែងតែលើកឲ្យបងប្អូនស្គាល់និងយល់អ្វីទៅដែលហៅថាភូមិសាស្ត្រនយោបាយរបស់ប្រទេសខ្លួនបងប្អូនត្រូវចងចាំឲ្យច្បាស់ថាអំឡុងក្រោយថ្ងៃរំដោះឆ្នាំ1979តើកម្ពុជាស្ថិតនៅក្នុងស្ថានភាពដូចម្តេចខ្លះអ្នកខ្លះគ្រាន់តែដឹងថា7មករាគឺជាថ្ងៃរំដោះខ្មែរមួយចំនួនទៀតថា7មករាគឺជាថ្ងៃដែលយួនឈ្លានពានបានត្រឹមតែដឹងប៉ុណ្ណឹងឯងតែការពិតណាបងប្អូនណាសោកស្ដាយដែលមានបងប្អូនជាង100អ្នកបានដើរចេញអត់បានស្ដាប់រឿងសំខាន់នេះរឿងសំខាន់នេះអស់លោកលោកស្រីដែលមិនបានស្ដាប់គឺអស់លោកសួយធំឯងមែនចឹងទេបរិបត្តិនយោបាយចំនួននោះវាតកតងទី1រឿងផ្ទៃក្នុងរបស់ប្រទេសកម្ពុជាគឺភាគីកម្ពុជាសាធារណរដ្ឋប្រជាមានិតកម្ពុជានិងពួកប៉ុលពតពួកសឺនសានហើយនិងពួកសេអនុនិយមគេហៅថារដ្ឋាភិបាលត្រីភាគីនៅជំរំជាដែនថៃអានឹងជារឿងផ្ទៃក្នុងរបស់កម្ពុជាអានឹងវាជាទំនាស់មួយហ្នឹងណាហើយរឿងមួយទៀតគេហៅថាក្នុងតំបន់ទំនាស់ក្នុងតំបន់ព្រមទាំងទំនាស់កម្រិតអន្តរជាតិ3ទំនាស់ក្នុងពេលនោះអញ្ចឹងសូមស្ដាប់ចូលឲ្យបងប្អូនស្ដាប់អ្នកវិភាគម្នាក់ពាក្យមជ្ឈមណ្ឌលអន្តរជាតិសម្រាប់ទីភ្នាក់ប្រចាំថ្ងៃរបស់យើងនៅរាជធានីលោកសង្ឃសង្ឃសួរនៅថ្ងៃនេះគឺជាខួប27ឆ្នាំនៃកិច្ចប្រឹងប្រែងក្រុងប៉ារីសរហូតមកដល់ពេលនេះនៅតែមានការជជែកគ្នាមិនដាច់សាច់ឡើយទីជុំវិញកិច្ចប្រឹងប្រែងនេះជាដំបូងមុននឹងឈានទៅដល់ការជជែកគ្នាអំពីតាមហាតើឲ្យមានសន្និសីទនៅក្រុងប៉ារីសនៅទសវត្សរ៍ឆ្នាំ90ដែលយើងប្រាប់ជាពីសង្គ្រាមនៅក្នុងទសវត្សរ៍ឆ្នាំ80នៅក្នុងសិភៅរបស់លោកបានលើកឡើងថាសង្គ្រាមពីនោះមិនមែនត្រឹមតែជាសង្គ្រាមរវាងខ្មែរនិងខ្មែរឬក៏ខ្មែរដែលគ្រប់គ្រងដោយវៀតណាមជាមួយនឹងខ្មែរតស៊ូនៅត្រង់នេះលោកអាចជួយបញ្ចូលបានទេបាទទី1សង្គ្រាមក្នុងទសវត្សរ៍1980ដែលប្រវត្តិនៅលើដីកម្ពុជាពលគឺនៅលើភូមិសាស្ត្រទូទៅមួយសោះនោះតាមពិតគឺជាលទ្ធផលនៃទំនាស់មួយធំធេងក្នុងកម្រិតប្រទេសក្នុងកម្រិតតំបន់និងក្នុងកម្រិតអន្តរជាតិបាទក្នុងកម្រិតប្រទេសវាគឺជាសង្គ្រាមរវាងនំខាងវៀតណាមនិងរដ្ឋកម្ពុជានិងនំខាងទៀតជាខ្មែរតស៊ូក្នុងនោះខ្ញុំសូមរំលឹក
រាជក្នុងកម្រិតតំបន់វិញវាគឺជាសង្គ្រាមយុទ្ធសាស្ត្រតំបន់ពីព្រោះកាលនោះជាតិនិងអាស៊ាន6ប្រទេសកាលសម័យនោះក្នុងទសវត្សរ៍1980អាស៊ានមានតែ6ប្រទេសទេអត់ទាន់មានវៀតណាមឡាវកម្ពុជានិងកូរ៉េទេជាតិនិងអាស៊ានទាំង6ប្រទេសកាលនោះប្រឹងប្រែងខ្ទប់អនុភាពវៀតណាមដែលបានខ្លាយជាមហាអំណាចជួយជាតំបន់ទឹកដីក្តាប់បានទាំងស្រុងទៅដូចជាប្រឡាយនៅក្នុងកម្រិតតំបន់វាគឺជាសង្គ្រាមយុទ្ធសាស្ត្រតំបន់រវាងនៅម្ខាងជាតិនិងអាស៊ាន6ប្រទេសរីនៅម្ខាងទីក្រុងឥណ្ឌូចិនក្រោមការគ្រប់គ្រងរបស់វៀតណាមចំណែកក្នុងកម្រិតអន្តរជាតិវិញសង្គ្រាមនៅលើទឹកដីកម្ពុជាក្នុងទសវត្សរ៍1980នេះវាគឺជាចំហាយនៃសង្គ្រាមបញ្ជារវាងពួកកម្ពុជាមហាអំណាចជាងនិយាយពីអាមេរិកនិងចិនដែលចាប់ដៃនេះកាលនោះបានទប់ទល់ជាមួយសហភាពសូវៀតប្រហែលជានៅក្នុងសម័យនោះអាមេរិកនិងចិនផ្ដល់លុយអាវុធនិងជំនួយផ្សេងផ្សេងទៀតឲ្យពួកខ្មែរតស៊ូគឺខ្មែរក្រហមអ្នកសៀនឌូវីយុំនិងអ្នកសឿនសាននិយមចំណែកនៅម្ខាងទីសហភាពសូវៀតផ្ដល់លុយអាវុធនិងជំនួយផ្សេងផ្សេងដូចគ្នាឲ្យវៀតណាមនិងរដ្ឋកម្ពុជាដោយសារតែមូលហេតុនេះហើយទើបធ្វើឲ្យសហគមន៍អន្តរជាតិត្រូវតែលុបដៃអន្តរជាតិបញ្ចប់សង្គ្រាមនៅក្នុងប្រទេសកម្ពុជានៅពេលនោះមិនមែនទេបាទត្រូវបាទបន្តតាមលក្ខណៈចំណុចពិសេសនៃសង្គ្រាមនៅលើទឹកដីកម្ពុជាក្នុងទសវត្ស1980ពូលគឺចំណុចចំណុចកម្រិតប្រទេសកម្រិតតំបន់និងកម្រិតអន្តរជាតិដូចជាបានលើកឡើងខាងដើមមិនបានទេនោះជានឹងមិនអាចជួយបានឡើយតែហេតុអ្វីបានជាដើម្បីបញ្ចប់ជំនួសជាត្រូវការអន្តរាគមន៍ពីសហគមន៍អន្តរជាតិនិយាយថាផ្សេងដើម្បីនាំដល់កិច្ចព្រមព្រៀងប៉ារីសការត្រូវរូវគ្នារវាងភាគីជំនួសខ្មែរគឺជាការចាំបាច់ប៉ុន្តែជាកត្តាមិនគ្រប់គ្រាន់ដើម្បីនាំដល់កិច្ចព្រមព្រៀងប៉ារីសជាត្រូវការការត្រូវរូវគ្នារវាងភាគីជំនួសខ្មែរការត្រូវរូវគ្នារវាងបណ្ដាប្រទេសក្នុងតំបន់អាស៊ីអាស៊ាននិងការត្រូវរូវគ្នារវាងទូអង្គមហាអំណាចផ្សេងជាជាអាមេរិកជានិងសហភាពសូវៀតឃើញទេมันមានកត្តាសំខាន់អ្វីផ្សេងទៀតដែលឲ្យសូមស្ដាប់បន្តចេញសន្តិសុខក្នុងប៉ារីសទេមែនទេបាទដើម្បីតើតលកិច្ចព្រមព្រៀងប៉ារីសកាលពីឆ្នាំ1991យូរទៅពីជួលពីបរិបទបន្តិចនៅចុងទសវត្ស1980នឹងសហភាពសូវៀតក្រោមការដឹកនាំរបស់កូបាឆេវធ្លាក់ដំដាបទុនខ្សោយផ្នែកសេដ្ឋកិច្ចរហូតដល់ជាក្រដោះខ្យល់មកចំណុចនេះអង្គប្រុកប្រាជ្ញរបស់យើងធ្លាប់បានជម្រាបបងប្អូនហើយឥឡូវនេះសង់ Frankfurt តាំងនេះក៏គាត់លើកមិនខុសពីអង្គប្រុកប្រាជ្ញយើងដែរចំនួននោះបងប្អូនណាចិនហើយនិងសូវៀតអត់ត្រូវគ្នាទេកុម្មុយនីសទាំងពីរហ្នឹងចិនបែជាទៅគ្រប់គ្រងកងកម្លាំងប៉ុលពតហើយបែទៅជាអោបជាមួយនឹងអាមេរិកអាហ្នឹងឲ្យវាយល់ណាចិន1979មិនមែនដូចចិនរងថ្ងៃនេះទេហើយបើកាលណាយើងកូនខ្មែរជាតបោកវល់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 យើងអត់យល់អីទាំងអស់អញ្ចឹងអត់កើតទេណាអូខេបើនិយាយឲ្យមែនតើដូចខ្ញុំនិយាយអញ្ចឹងវៀតណាមនេះណាខ្ញុំធ្លាប់បានធ្វើបទអត្ថាធិប្បាយម្ដងហើយតាមការពិតទៅវត្តមានកងទ័ពវៀតណាមលើទឹកដីកម្ពុជាណាយើងនិយាយឲ្យវាសច្ចៈមែនតើទៅខ្ញុំប្រើពាក្យថាដូចទៅចោះអធិស្ឋានវាដូចជាកងទ័ពស៊ីឈ្នួលរបស់សហភាពសូវៀតអញ្ចឹងទេអ្នកដែលនៅពីក្រោយខ្នងការរំដោះខ្មែរយើងអំឡុងទសវត្ស79ហ្នឹងឆ្នាំ1979ហ្នឹងបើគ្មានសហភាពសូវៀតទេវៀតណាមក៏អត់ឈានជើងចូលមករំដោះស្រុកខ្មែរបានដែរវៀតណាមគ្នាអត់មានស្អីទេគ្នាវេទនាដូចតែយើងដែរហ្នឹងចំណុចនេះយើងធ្លាប់បានរៀបរាប់ប្រាប់ហើយមែនទេតែខ្មែរយើងភាគច្រើន
บ้านยลจะล่อมแต่งปุ๊ CPP แต่งปุ๊เหม็น CPP ระหดดอทเวอร์สโต๊ปรวมลึกกุนแต่เวียดนามเออัดเมียนเนี่ยนาทเวอร์สโต๊ปรวมลึกกุนสหภาพโซเวียตเอมอปีมันยลอมปีภูมิศาสตร์นโยบายដល់តក្រោយមកណាបាទខ្ញុំយល់មកទស្សវត្សកៅជាមនេះហើយបាទខ្ញុំថាហាអូការពិតអញ្ចឹងសោះសូវៀតគឺជាអ្នកមានគុណដ៏ធំតែដោយសារសហភាពសូវៀតគេនៅឆ្ងាយពេកគេក៏ជួលកងទ័ពវៀតណាមនេះមិនដឹងជាកម្រិតណាយើងអត់ដឹងទេកងទ័ពវៀតណាមមានគុណមកជួយរំដោះប្រជាពលរដ្ឋខ្មែរអូខេវាជាចំណែកមួយដើម្បីទទួលផលប្រយោជន៍ពីសហភាពសូវៀតដែរអាហ្នឹងយើងនិយាយឲ្យវាកាសពិតពីព្រោះគ្រាន់តែកុលបាឆូវឆ្នាំ1989វិបត្តិសង្គ្រាមត្រជាក់សហភាពសូវៀតចាញ់គេវិបត្តិសេដ្ឋកិច្ចសហភាពសូវៀតត្រូវដាំក្បាលចុះនៅពេលនោះហើយកងទ័ពវៀតណាមក៏សម្រេចចិត្តដកចេញឃើញទេអានឹងវារឿងពិតទេអញ្ចឹងដល់ទៅពេលដែរកងទ័ពវៀតណាមគេដកចេញសហភាពក៏បោះបង់ចោលខ្មែរយើងដែរពេលនោះព្រោះគ្នាបានរលាយសហភាពសូវៀតឲ្យទៅជារុស្ស៊ីបានហើយហ្នឹង15រដ្ឋនៅក្នុងសហភាពសូវៀតបានបែកខ្ញែកខ្ទេចទាំងអស់ទៅជាកូនរដ្ឋតូចតូចមែនដែរទេបងប្អូនត្រូវចាំអាហ្នឹងណាចឹងហើយបានជាអ្នកវិភាគនយោបាយពីរឿងស្រុកខ្មែរត្រូវស្គាល់ប្រវត្តិស្រុកខ្មែរឲ្យច្បាស់ខ្ញុំគិតថានៅលើលោកនេះអ្នកដែលហ៊ាននិយាយរឿងពិតរបស់ជីវិតនយោបាយស្រុកខ្មែរប្រហែលជាមានតែ2អ្នកខ្ញុំនឹងទេតាមើលមានតែខ្ញុំនឹងមួយសំផងកតាននឹង2ខ្ញុំយល់ឃើញចឹងយូរហើយរហូតដល់ខ្ញុំថ្លើមធំខ្ញុំថាគួរតែប្រជាពលរដ្ឋខ្មែរគួរតែនាំគ្នាសាងស្ទូបអនុស្សាវរីយ៍រំលឹកគុណសហភាពសូវៀតផងវាដូចជាមិនយុត្តិធម៌សោះក្នុងពេលដែលប្រជាពលរដ្ឋខ្មែរហាក់បំភ្លេចគុណរបស់សហភាពសូវៀតបងប្អូនយល់មិនដែរអ្វីដែលយើងលើកនេះហើយអា23ដុល្លារហ្នឹងវាតាក់តងទៅអាដើមរឿងមកគឺវាអញ្ចឹងមានតែពួកបំបែងក្បាលពួកយើងចាស់ចាស់នេះទេបានដឹងរឿងពិតហ្នឹងអ្នកខ្លះថាអូតតាសវណ្ណឯងតបងសវណ្ណឯងនិយាយមកខ្ញុំនឹកឃើញអត់ទេណាបងប្អូនណាជំនាញការសូវៀតនៅពេញស្រុកខ្មែរណាពលរដ្ឋខ្មែរយុវជនខ្មែរបានបួកទៅរៀននៅអឺរ៉ុបខាងកើតណាដោយសារតែសហភាពសូវៀតហ្នឹងណាសម្បើមណាស់ធនធានមនុស្សគ្រប់វិស័យទាំងអស់កងទ័ពវៀតណាមមកតាទួបឯណាតែបើនិយាយពីវិស័យកសាងជាតិកសាងប្រទេសគ្រប់វិស័យទាំងអស់តាំងពីសិល្បៈតាំងពីកីឡាតាំងពីសេដ្ឋកិច្ចតាំងពីអប់រំតាំងពីស្អីពីស្អីគ្រប់ទាំងអស់គឺក្រោមការឧបត្ថម្ភជួយជ្រោមជ្រែងអំពីសហភាពសូវៀតទាំងអស់ខ្ញុំជាសាក្សីនៅរស់ភ្លាមភ្លាមណាបងប្អូនណាគ្រាន់តែរំដោះភ្លាមណាជំនួយរបស់សហភាពសូវៀតនិងប្លុកខាងកើតអឺរ៉ុបខាងកើតបានផ្ដល់មកកម្ពុជានៅគ្រឿងឧបភោគបរិភោគរាប់ម៉ឺនមុខ
mà ở Campuchia chậm nôn mà phải trăm mơn tao mà bọn mà lao cả vùng xóm cô đồ ai phê chăng bố không ai dương họ ta sẽ chương bẹm bàn họ ta sẽ phía xí bài bàn bọn bọn á anh đang dương thì dưới ở cả vật chẳng hỏi bàn vì tiệm tông ta đang ai mà phải bay tờ la đó này. Việc to ra số việc đang khen đô là lông kreng thân nè, bàn cao ai mà phải bay tờ la đó nè, dương tật đang ở chỗ ba cả lại nè. Mũ là than cứ là bỏ viên ra cả lại nè. Hơi dương chỉ con khám ai trời nôm khen đê sắp xài. Trời nôm khen đê ọp rôm khám bên chùm nôn kreng. Ôi dùl. Cùng áo chết ta, tay tay, score score, tam kê, tam ai, nè bọn ôn, vì ớt thở tì. Hãy khi nhóm có chân ai nè bảo vật ở sạc mai. Còn bù nè, nè dô bài xem xem thiết. Tua giang đôi chân nơi riêng mình đất sạp hi ấy chết đàm. Cua tại chia diêm sắp sai phần dô lô con khám ai, à chẳng mất nâng phong bàn ớt. Còn ai con khám ai nghĩa tôi còn ngu cho bọn ta chỉ mua dù nâng nè. Dù nâng vì ớt mình ớt thì bố lấy ớt cha sẽ mẹt mà chui khám ai ớt tê. Nè, với chăng dây chăng à. Nè na thạc xong chăng phê cơn dù nâng có thạc tư. Tại khi nhóm hiên thì dây thà. Việt Nam khá nia có tà đọc cho lè. Khá nia tươi tài ngớ phí sẵn kriêm đôi dương chăng. Khi miền tay chỉ bứt con tốp rồi bỏ khí do mà thôi chỉ đàm tuần đàm bay chui Campuchia tại nét này chui Campuchia bất và cọt thưa sai nâng tức thưa sắc nâng bay bằng ôn tèng sẽ biên à ha tèng sẽ bia bút to tăng pi cương chắc cả sẽ cam tơ tơ lan tâm rây tất cả mong ca Amuskovic Alada รัฐมนตรีสัมประสบยางปราปรารบสวีตต่างอ้อแม่นได้ทีฉลอยมาช่วยเพื่อสะใสมาแม่นหรือบุยก็เหมือนแม่นอันนั้นแก่ให้ทางพุ่งมาสร้างนโยบายเป็นนายยังกำนักกลายนั่งวิอัจฉริยะวิบุ่งเวงอันนี้เหมือนแม่นเวงชี้ได้แก่ให้ทางบุ่งเวงนโยบายยังอัจฉริยะไอ้โกงขมายบุ่งเวงนโยบายจังทีมือแมนหรือกับแมนนั่นตัวเป็นได้สักเพียบตัวเวียดคือดูแลลมเต๋อเนี่ยตัวกังปุ่ยเชียร์เยอะเนี่ยเวียดเติร์ดแต่รถโรคดมนอสไรขมายห้อยหนังขมายรูมขี้เนี่ยบวกอัดเมียนบอร์เตจุยจันนก็ทะเลได้ได้ยลยลยลเปียจันกับทะเลใดใดเด้การนุกจันนู้เชี่ยตะไตอยู่ลูกจันบางสำรักจัดชกช่วยขมายกับหอมอ๋ออ๋อจัลจันเมื่อเธออัดสังคมจะบุญนักขมายกับหอมไอ้เวลตะลับมากรุบกรองจีกรองลงเป็นบานจันแบบขมายกับหอมนะจ้าวไอ้ไอ้นี่ไงอันนั้นยืนยิ่งไอ้อายุนะปฏิมวยมวยอะเวสัตแต่เบียนจังขนองเนื้อปีก่อยขนองเนื้อปีกราวจังไงอาสมาได้มาไปใบตะลานยืนตึ้งดังรึกุลบ่เวสันบานยืนอาใบถึงไรบานท่ามาไปใบตะลานนั่งได้อย่างไม่เวียการมาแต่ซาไอให้กราวให้เป็ดได้เวียการมาหาเวียเบียนประโยชน์ไอแมนยืมอัดไอ้บัมพลิกุลมาไปใบตลาดทีบอมโอนก็ไอ้เมื่อเคยได้ทามาไปใบตลาดบ้านดักตึกเตยจีดทั้งไงบนจีดปุ่ยยืมกาปีทั้งไงแบบสมัยไงที่มาไปใบบนเตยริชกากรรมกรต่างอ้อสัตว์แต่เตยบ้านชุบสมระแมนอัดทำแมนเคยยิ่งจากมันในทางยืมอัดเมนตอนตอกเจ้ามาไปใบตลาดนะมันได้กระนอนเวทานจังอันนั้นไอ้ยลไอ้ชบ้านน่ะมันเสียซ้ำแหน่งสีอันมันเสียซ้ำแหน่งสีเนี่ยกดอัดยลอันปีเอาไว้เตอร์ได้ให้ทาพุ่งมาสร้างนโยบายทีกดแจ๊กแต่เสกยวนเฉลียนเปลี่ยนยวนเฉลียนเปลี่ยนแจ๊กแต่ปนังที
แต่ลูกไอ้อัดดังท่านเนี่ยน่าเนื้อติดกรอยขนองยูนนั่นลอยอัดดังพองลูกไอ้อันน่ะเพื่อจะเนี่ยยกใบอันน่ะอัดดอยยืมไปเชี่ยวพอรับสมัยทอมกันนะปุ๊บสามแดงซีก็อัดได้เลยน้องประเทศยืมพอนั่นก็ไม่ดังแม่น่ะบางปอนนะโซเวียตดูตีน่ะได้จีเนี่ยช่วยยืมปัดประกอบขมาวโซเวียตก็มีสลับในเลือดตึกในกัมพูชีก็เหมือนติดเนี่ยได้ขยมในห้อยจีเนี่ยจีเนี่ยทวีฟอร์มาลิตี้ตัวตรวจเป็นนักขมาวสะสอบหรือบอสสะเพียบโซเวียตในเปรุสีขมาวก็หอมบังสลับในอะไรเนี่ยจุกาเลือดเหมือนบุตรจุกาเลือดเนี่ยจอกตัวช่วยจมจมกากระสู้หัวมากระมังกาเลยเสียบังเนี่ยละงอบติดคนนึงมีสลับเฉินเฉินโง่ชมเธอแบบบ๊อบเฉินแค่นี้แหละสรุปตัวมันขอมาพยายามสมเนี่ยดิแต่ก่อนท่าสุวิทย์จะนอนน้องสลับหายเดือดอัดเป็นเจ้าจะอังในสกมายดิคือยืนเธอแบบบ๊อบใบดักอะไรเนี่ยมาชุกคลาสเซ่ประชุมตัวมีตะพูมหรือบอกเกวินตะปอยังไงอันนั้นยืนในเยอะการปิดนะตามกระทรวงบัญชีจุ่มเนียงกาโซเวียตนู้ช่วยกดกงยืนซับบางอย่างนั่นเปล่าซับบางอย่างเรียนขมาไอ้สกอลเจ็ดทุกการเจ็ดโซเวียตไอ้ดอกเต้เยอะเลยให้ซ้ำแดงซีแต่เบิบหลังยุ่นเบิบหลังยุ่นก็เจ็ดถึงยุ่นกำรัดกายโยดังหรือว่าก็เจ็ดถึงยุ่นเลียนเปลี่ยนก็อัดดังทางไหนนั้นเลยไปถอยขนองยุ่นก็อัดดังพอนะอันนั้นนี่ยี่ไอแม่เต้นนะกู้โซเวียตจะนอนน้องปลอดช่างคดีจะมวยหนังจันเลยไปกลายขนองปลปดโซเวียตมีเจตนาตบตุลจะมวยหนึ่งจันขนองดอมบอนอาซีอ่ะใครนี่ขนองดอมบอนดูจันก็ได้อันนั้นเกี่ยวกับท่าจำแนกดังพนัยภูมิศาสตร์ในโยบายยื่นกรณ์แต่จังจำเรียบบางโอนจังเตะแล้วสรบสิกดายมาเวงนะบางโอนก่อนขมวยละมอมชกกึศไปเรื่องแบบไปใบตะลานนั่งเตี้ยเตยกบปุลตามแอมเสียซ้ำแหลมซีเตรเงี้ยเวิลตะลับมาโรคกาปิดในขนงแกหายตาปัจจุบันอับเพียบระบายยืงเวงปีนี้ช่างมันนั่งทำมองประมาณลุงอยู่รำใจนั่งมาดอตีกรรมผมไปเตะก็ปัตย์ยืงสังคมท่าเปสกะกรรมเชี่ยประวัติศาสตร์ระบายลุงอยู่รำบรรทัยกร้อยเปิลบอชนาทรุ่ยดีนะคือท่าหมอมีหยักนะบางคนตะจันจันปีจันมาฮานอยจันปีฮานอยเตยนะญี่ปุ่นเตยอินโดนีเซียเตยนิวยอร์กเตยอรบเตยอรบนักใบประเทศทีประมาณทั้งไงนี่โลกมันมีเยอะนะยื่นสังคมท่าไทยสายตีมาพยายามโลกนั่งมีนมุกเถื่อโจมมาดอลสกมาเพลียนเถื่อมีนมุกประชุมคณะรัฐมนตรีไงสอบเตียนวันไงพอไงสอบประชุมคณะรัฐมนตรีวิบุกกิจการก่อจันนะกรอนแต่จองจำเจตบาลให้คนขมาต่างออกเหนือเราตุกจัดในเลือไว้ได้เมียนในครั้งใดยืนหายเราปัดได้บางพระองค์โกนขมวยได้ในจงเป็นครูนชกเอาจุลจะบอลจะมวยนังกาบ่มปลเซนเซนหรือว่าปุ๊กอักเตะไอ้สัตว์อักในยี่ไอ้ต่อจุกจีได้ท่องบ่มพอดจงส้มสังขัยปฏิกาหนังสนาใดได้ปลดรัฐมายืงดันดามบานตามระยะเยื่อชีมระบบลงยุรัมไตฮุนเซนกือตีมวยก
គឺអង្គការសហប្រជាជាតិនៅតែទទួលស្គាល់រដ្ឋាភិបាលកម្ពុជាដដែលមួយធំអង្គការសហប្រជាជាតិគឺជាអង្គការកំពូលធំបំផុតលើលោកនេះមែនដែរទេអូខេមែនឬមិនមែនអសបអានឹងជោគជ័យមួយ ជោគជ័យធំមួយទៀតនៅអឺរ៉ុបកុំបាច់រៀបរាប់អាជោគជ័យកំបិតកំបុកគឺកម្ពុជាបានត្រូវពិភពលោកគេងក់ក្បាលយល់ព្រមឲ្យធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំអាស៊ីអឺរ៉ុបឆ្នាំ 2020 ដូច្នេះអ្វីដែលអាមាសៀសំរង្ស៊ីប្រឹងស្រែកថារដ្ឋាភិបាលខុសច្បាប់ការបោះឆ្នោតคล้ายๆឲ្យវាស្រែកតតជុះធ្មេញវាអស់ពីមាត់ទៀតក៏វាអត់មានន័យអ្វីដែរសំខាន់គឺការពិតទាំងពីរចំណុចនេះសំល្មមគ្រប់គ្រាន់ហើយ អ្វីដែលអង្គប្រុសប្រាជ្ញរបស់យើងបានសន្យាជាមួយនឹងប្រិយមិត្តគឺប្រនុងទាំង3ក្រោយការបោះឆ្នោតបានត្រូវបញ្ចប់ត្រឹមថ្ងៃនេះប្រនុងទី3គឺទៅសំពងនៅសហគមន៍អឺរ៉ុបតែម្ដងណាមានតែប៉ុណ្ណាអញ្ចឹងបងប្អូនដែលនិយមចូលមកស្ដាប់អង្គប្រុសប្រាជ្ញយើងបងប្អូនអាច ជួយធ្វើជាសាក្សីថាជោគជ័យរបស់កម្ពុជាអ្នកណាគេเนาะខលមកមិនបានខលមកចេញជាក្រុមសម្បើមហ៎ស្អីគេ บ่แม่นโอเคบ่าในนิติจังไกรนี้ខ្ញុំក៏សូមជម្រាបលាប្រិមិត្តត្រឹមប៉ុណ្ណេះគ្រាន់តែយើងចង់សរុបថាបេសកកម្មជាប្រវត្តិសាស្ត្រថ្នាក់ជាតិរបស់លោកនាយករដ្ឋមន្ត្រីគឺបាននាំមកនៅជោគជ័យមហាសាលដល់ប្រទេសជាតិយើង ដែលมันអាចណែនាំមកបកស្រាយបាទអូនិយាយចុះនិយាយឡើងភ្លេចប្រធានបទមួយបាទភ្លេចអារឿងសំរង្ស៊ីធ្វើបកប្រហាភ្លេចបាទអើយនេះបងប្អូនអរជាស្រ័យ ចំណុចមួយសំខាន់នឹងគឺការរួមសាមគ្គីផ្ទៃក្នុងតាមមកដល់ពេលនេះការរួមសាមគ្គីផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិនឹងបាទនេះអូខេបងប្អូនសូមបន្ថែមបួនដប់នាទីទៀតដើម្បីឲ្យបងប្អូនស្ដាប់អូយភ្លេចឲ្យឆឹងរមល់យោរឿងនេះគឺជារឿងក្តៅបំផុតកុំអាតាណា ត្រឡប់មកវិញត្រឡប់មកវិញកុំអាសម្រាកកុំអាសម្រាកកុំអាសម្រាកបងប្អូនអូតាវ៉ាតាវ៉ាតាវ៉ាថយហេះគាត់ទៅលឺលៀប្រឹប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 បងកេះខ្នងហៅគ្នាមកវិញយើងធ្លាប់បានលើកហើយថាខែធ្នូនេះសំរង្ស៊ីនឹងធ្វើបដិវត្តមួយនៅសហរដ្ឋអាមេរិក គឺដណ្ដើមយកតំណែងប្រធានបកពីលោកកឹមសុខាសូមស្ដាប់បទសម្ភាសន៍រវាងជនច័ន្ទបុត្រហើយនិងលោកសំរង្ស៊ីបន្តិចសូមស្ដាប់ចំណុចមួយសំខាន់នឹងគឺការរួមសាមគ្គី
ទីក្នុងតើមកដល់ពេលនេះការរួមសាមគ្គីផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិនឹងបានលទ្ធផលប៉ុណ្ណាហើយជាពិសេសនៅខែក្រោយនេះឬថាមានកិច្ចប្រជុំដ៏ធំមួយរបស់គណៈបកសង្គ្រោះជាតិនៅឯអាត្លង់តានៃរដ្ឋជូជាផងអាដាមឥឡូវនេះយើងជឿជាក់ថាសពិតអន្តរជាតិនឹងជំរុញឲ្យមានការដោះលែងលោកកឹមសុខាបាទពីព័ត៌អន្តរជាតិគេប្រាប់ទៅហ៊ុនសែនថាហ៊ុនសែនចង់រួចពីទណ្ឌកម្មចង់ជៀសវាងសពិតនៃការទៅខ្លាំងឡើងខ្លាំងឡើងមិនទាន់ចាំបាច់ធ្វើអីក្រៅពីដោះលែងលោកកឹមសុខាបើមិនដោះលែងលោកកឹមសុខាទេមិនបាច់ទៅចែកគ្នារឿងអីផ្សេងទេអញ្ចឹងខ្ញុំសង្ឃឹមហើយជឿជាក់ថានឹងលោកកឹមសុខានឹងត្រូវបានគេដោះលែងដោះលែងដោយមានសេរីភាពពេញលេញសេរីភាពជាស្ថាពរឲ្យលោកអាចមកជួបខ្ញុំនៅក្រៅប្រទេសដើម្បីយើងរៀបចំក្បាលម៉ាស៊ីនគណៈបក្សសង្គ្រោះជាតិឡើងវិញបន្ទាប់ពីការដោះលែងលោកកឹមសុខាបន្ទាប់ពីសមរងស៊ីកឹមសុខាចាក់ដៃគ្នាលើកជ្រោមទៅលើដូចមុនបង្ហាញថាយើងបានជាងនេះយើងបានពង្រឹងឯកភាពគណៈបក្សសង្គ្រោះជាតិឡើងវិញហើយពេលនោះជនច័ន្ទបុតបានសួរអំសៀសំរងស៊ីថាអមេចឬថាខែក្រោយនេះនឹងមានកិច្ចប្រជុំមួយគេហៅថាសន្និបាតសន្និបាតថ្នាក់អន្តរជាតិថ្នាក់ពិភពលោកអូថ្នាក់ពិភពលោករបស់ CNRP នៅសហរដ្ឋអាមេរិកតាមកពិតបងប្អូនសំរងស៊ីគាត់និយាយថាអញ្ចឹងអាឥឡូវឆ្លើយមួយលោកម្នាក់សួរមិញថាអតាអាយុប៉ុន្មានបានប្រឹងម៉េះអាកូនអញ64ហើយម៉េចអ្ហ៎មិនចាំបាច់សួរអាយុហ៎ហើយចាស់នឹងប្រឹងមិនបានទេឬអីអាកូនអូខេតបសុំបន្តល្បិចនេះចង់ជម្រាបបងប្អូនថាហើយចាំមើលចាំមើលថាអង្គប្រុសប្រាយរបស់យើងទាយកាយសំរងស៊ីត្រូវឬមួយក៏មិនត្រូវសំរងស៊ីក៏ដឹងខ្ចលថានឹងមានការដោះលែងលោកកឹមសុខាក្នុងថ្ងៃណាមួយជាក់ជាមិនខានដូច្នេះលោកសំរងស៊ីត្រូវបង្កើតព្រឹត្តិការណ៍មួយឲ្យបានលឿនជាទីបំផុតមុនពេលដែលកឹមសុខាដោះលែងគឺដណ្ដើមយកតំណែងប្រធានបកបងប្អូនយល់ទេបងប្អូនចាំមើលណាគាត់ឆ្លើយជាមួយនឹងជុនច័ន្ទបុតណាញាក់សាច់មកជុនច័ន្ទបុតសួរផ្ទុញហើយផ្ទុញទៀតផ្ទុញហើយផ្ទុញទៀតចង់បញ្ចប់ទើបសំរងស៊ីព្រមសារភាពថាមែនគាត់នឹងដឹកនាំបាក់នោះមែនក៏ប៉ុន្តែគាត់នៅនិយាយប្រលឹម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 ថាគាត់នឹងសហការគ្នាជាមួយនឹងកឹមសុខាដកដែលសុថាបើសិនជាចង់សហការគ្នាជាមួយនឹងកឹមសុខាដកដែលអាម៉េចចាំបាច់ទៅបើកសិនបាទបាក់ដើម្បីរៀបចំក្បាលម៉ាស៊ីនបាក់ទៅអីចេះទ្រាំមកជាងមួយឆ្នាំចេះទ្រាំបានហេតុអីបានជាគៀកពេលដែលគេដឹងថារៀបនឹងដោះលែងកឹមសុខាហើយហេតុអីបានជាសំរងស៊ីប្រឹងត្រដរលេបយកបាក់នោះមុនពេលដែលកឹមសុខាចេញពីគុកបងប្អូនឆ្ងល់ចំណុចនេះអត់ស្ដាប់បទសម្ភាសន៍នេះឲ្យចប់តែម្ដងទៅហើយចាំយើងទៅចែកជំនាញជាលកាទី2គឺជំរុញឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញគឺគណៈបក្សសង្គ្រោះជាតិពេលនោះយើងនឹងរៀបចំរចនាសម្ព័ន្ធយើងនៅតាមមូលដ្ឋានយើងនឹងទាមទារឲ្យក្រុមប្រឹក្សាឃុំសង្កាត់យើង5007រូបបានទទួលតំណែងជាក្រុមប្រឹក្សាឃុំសង្កាត់ជាមេឃុំជាចៅសង្កាត់ឡើងវិញដើម្បីយើងធ្វើម៉េចឲ្យកម្លាំងនៅមូលដ្ឋានរបស់យើងងើបផុសផុលឡើងវិញ
ហើយជំរុញទៅការបោះឆ្នោតឡើងវិញដោយគណៈបក្សសង្គ្រោះជាតិចូលរួមផងដែរដោយមានការឃ្លាំមើលពីអន្តរជាតិហើយបោះឆ្នោតបែបនឹងក្នុងលក្ខណៈបែបនឹងបោះឆ្នោតត្រឹមត្រូវសេរីយុត្តិធម៌ពិតប្រាកដនោះគឺមិនឈ្នះគណៈបក្សសង្គ្រោះជាតិតែទោះជាយ៉ាងណាក៏ដោយគណៈបក្សសង្គ្រោះជាតិត្រូវតែរៀបចំក្បាលម៉ាស៊ីនរបស់ខ្លួនឡើងវិញឃើញទេក្នុងរយៈពេលលោកកឹមសុខាមិនទាន់មានសេរីភាពពេញលេញយើងត្រូវតែពង្រឹងក្បាលម៉ាស៊ីនគណៈបក្សសង្គ្រោះជាតិពីព្រោះគណៈបក្សសង្គ្រោះជាតិនោះគឺបង្កើតដោយកឹមសុខាសំរិទ្ធស៊ីបើកឹមសុខាត្រូវជាប់ឧត្តមគៀកឹមសុខាត្រូវគេចោមដៃចោមជើងមិនអាចធ្វើអីមិនអាចនិយាយអីសំរិទ្ធស៊ីត្រូវតែចេញមុខឲ្យកាន់តែខ្លាំងដើម្បីពង្រឹងក្បាលម៉ាស៊ីនគណៈបក្សចេញមុខឲ្យកាន់តែខ្លាំងអាដាមមានប្រសាសន៍ពីរចំណុចដែលខ្ញុំបាទចង់ឲ្យអាដាមបកស្រាយទី1គឺថាប្រសិនបើឯអាដាមសំរិទ្ធឯអាដាមកឹមសុខានៅកំពុងតែជាប់ឧត្តមគៀទេគឺក៏ពង្រឹងក្បាលម៉ាស៊ីនគណៈបក្សសង្គ្រោះជាតិឡើងវិញហើយបើសិនបើអាដាមកឹមសុខាត្រូវបានគេដោះលែងពីពន្ធនាគារលោកសំរងស៊ីនឹងចាប់ដៃគ្នាជាមួយលោកកឹមសុខាដើម្បីក៏ពង្រឹងគណៈបក្សសង្គ្រោះជាតិឡើងវិញដែរដូច្នេះខ្ញុំងាកមកចំណុចដែលថាបើសិនជាលោកកឹមសុខានៅតែជាប់ពន្ធនាគារដដែលនោះហើយពង្រឹងក្បាលម៉ាស៊ីនឲ្យលោកនឹងលោកដៃចូលទៅនឹងមានន័យថាលោកនឹងហក់ចូលមកក្នុងអាជ្ញាសម្ព័ន្ធដឹកនាំក្បាលម៉ាស៊ីននៃគណៈបក្សសង្គ្រោះជាតិឬយ៉ាងណាខ្ញុំបានបញ្ជាក់ពីដើមទីថាបន្តិចនេះលោកគឹមសុខានឹងបានទទួលសេរីភាពនិងមកជួបខ្ញុំយើងទាំងពីរនាក់និងដឹកនាំគណៈបក្សសង្គ្រោះជាតិបងប្អូនមានឮជនច័ន្ទបុតសួរឯងជនច័ន្ទបឹកមានចេតនាឲ្យសំរងស៊ីឆ្លោយឲ្យខ្លីបោះថាបើសិនជាក្នុងចន្លោះពេលដែលមិនទាន់ដោះលែងកឹមសុខានេះបានន័យថាលោកសំរងស៊ីឯងហ្នឹងឯងដែលជាអ្នកមកកាន់ចង្កូតគណៈបក្សសង្គ្រោះជាតិតែសំរងស៊ីក៏ឆ្លោយពំវៀងតែបានទៅជន់ចាំងបឹកជន់ហើយជន់ទៀតបងប្អូនចាំមើលណាសំសរសើរជន់ចាំងបឹកសង្ស័យថាជន់ចាំងបឹកនេះប្រហែលជាស៊ីលុយរបស់អដែលនេះ CPP មិនដឹងប្រមាណទេបានជាប្រឹងឆ្កឹះប្រឹងរុញឲ្យសំរងស៊ីទល់ជាងហ្មងចង់បញ្ចប់សំរងស៊ីព្រមសារភាពមែនសូមស្ដាប់បន្តឡើងវិញដោយតើប៉ុន្តែក្នុងខណៈក្នុងរយៈពេលបន្តអសង្ឃដែលលោកកឹមសុខាមិនទាន់មានសេរីភាពពេញលេញនៅឡើយហើយពេលដែលអន្តរជាតិកំពុងតែចាត់វិធានការដើម្បីជំរុញឲ្យហ៊ុនសែនដោះស្រាយវិបត្តិប្រទេសកម្ពុជាពេលហ្នឹងគណៈបក្សសង្គ្រោះជាតិត្រូវមានក្បាលម៉ាស៊ីនដឹកនាំឲ្យបានត្រឹមត្រូវនោះយើងត្រូវតែនិយាយជាមួយអន្តរជាតិយើងត្រូវតែបដិសេធក្បាលម៉ាស៊ីនដឹកនាំហ្នឹងគឺជាលោកសំរងស៊ីមែនទេបាទឃើញអត់បានម៉ាស៊ីនដឹកនាំហ្នឹងយើងមើលថ្នាក់ដឹកព្រមគណៈបក្សសង្គ្រោះជាតិមាននរណាខ្លះហើយនៅសល់នរណាខ្លះយើងចាប់ផ្ដើមអ្នកណាដែលមានសេរីភាពពេញលេញគឺត្រូវរួមគ្នាដើម្បីពិគ្រោះយោបល់កំណត់យុទ្ធសាស្ត្រហើយអនុវត្តយុទ្ធសាស្ត្រជាមួយគ្នាលោកកឹមសុខាជាប្រធានយើងនៅតែទទួលស្គាល់លោកកឹមសុខាជាប្រធានប៉ុន្តែប្រធានអត់មានសេរីភាពមិនអាចធ្វើអីបានដូច្នេះយើងបែរទៅរកអនុប្រធាន3នាក់ហើយអនុប្រធាន3នាក់មានលោកស្រីមូសុខួរមានសេរីភាពនៅសហរដ្ឋអាមេរិកលោកអេឆៃអៀងមានសេរីភាពនៅសហរដ្ឋអាមេរិកអនុប្រធានមួយទៀតលោកប៉ុលហុងខ្ញុំដឹងថាលោកប៉ុលហុងក៏គាត់មិនហ៊ាននិយាយស្រីអីច្រើនដែរប៉ុន្តែចោលប៉ុលហុងមួយទៀតតែស្មោះត្រង់ដូច្នេះអនុប្រធានទាំង3ទោះជាម្នាក់មិនអាចធ្វើអីបានដូចគាត់ចង់ធ្វើនៅសល់2នាក់ទៀតហើយទន្ទឹមនឹងនេះខ្ញុំក៏ត្រូវតែមានតួនាទីដើម្បីជួយជោគជួយចៅជួយឲ្យក្បាលម៉ាស៊ីនគណៈបក្សសង្គ្រោះជាតិនេះរស់ឡើងវិញហើយចេះធ្វើការចាត់វិធានការធ្វើសេចក្តីសម្រេចមិនទាន់ពេលវេលាបាទអរគុណអាដាមសំរងស៊ីដែលបានផ្ដល់សម្ភារដល់ខ្ញុំបាទនៅពេលនេះបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាតែត្រឹមនេះបាទឃើញអត់ជម្រាបលាបាទជន់ច័ន្ទបុតជន់ហើយជន់ទៀតចេតនារបស់ជនចាត់បុតក៏ដូចជាអង្គពុប្រាយយើងដែរគឺចង់ដឹងចេញពីមាត់សំរងស៊ីឲ្យច្បាស់មកថាតើការបើកសន្និបាតនៅអាមេរិកនេះគឺមានចេតនាស្អីគេតាមការពិតសំរងស៊ីវៀងចុះវៀងឡើងវៀងចុះវៀងឡើងចង់បញ្ចប់គាត់ប្រងមួកក្បាលថាគាត់ត្រូវតែដឹកនាំគណៈបកនេះដោយចាំបាច់បំផុត
កណេះចឹងបងប្អូនដែលនិយមកំសុខាឈប់ឆ្ងល់ពីចំហរបស់សំនឹងស៊ីទៅក្នុងក្របភ្នែកណាក្នុងក្របភ្នែករបស់អាមសៀសំរាំងស៊ីនេះគឺអត់មានកម្មសខាទេអង្គពុកប្រាជ្ញរបស់យើងបាននិយាយយូរមកហើយហើយអង្គពុកប្រាជ្ញរបស់យើងក៏ហ៊ានភ្នាល់ជាមួយនឹងសំរាំងស៊ីដែរថាបើពូសំស៊ីគាត់និយាយបើបើសិនជាមានការដោះលែងកម្មសខាមែនក៏បុគ្គលកម្មសខានេះមិនល្ងង់ទៅចាប់ដៃជាមួយនឹងសំរាំងស៊ីដែរសំរាំងស៊ីគាត់ដឹងចំណុចនេះច្បាស់ជាងណាទាំងអស់ហេតុអីបានជាយើងហ៊ានអះអាងអញ្ចឹងបើលោកកម្មសខាបានមានសេរីភាពពេញលេញមែនពេលនោះលោកកឹមសុខានឹងដឹកនាំគណៈបកតែម្នាក់គាត់ពីព្រោះកឹមសុខាដឹងយ៉ាងច្បាស់ថាបើសិនជាគាត់នៅងងើលទៅចាប់ដៃជាមួយនឹងទណ្ឌិតសំរាំងស៊ីនោះអ្វីអ្វីរបស់កឹមសុខាគឺនឹងរលាយដោយច្បាប់ម្ដងទៀតចំណុចនេះយល់ដែរទេប្រិមិត្តដល់យើងនិយាយអញ្ចឹងពួកវានាំនេះស្រែកថាងាចុយម្រាយតាសវណ្ណនេះនិយាយឡើងហោះតែរឿងបំបែកបំបាក់កឹមសុខាហើយនឹងសំរាំងស៊ីអញថាអញគ្មានអំណាចអីទៅបំបែកបំបាក់ពួកឯងទេរឿងនេះគឺពួកឯងជាអ្នកបែកដោយខ្លួនឯងមានអាណាទៅបំបែកឯងមិនអញ្ចឹងបងប្អូនស្ដាប់មើលដឹងកឹមសុខាមិនទាន់ចេញពីគុកផងមិនទាន់មានសេរីភាពផងសំរាំងស៊ីរៀបចំក្តោបយកបាក់ព្រឹបមុនពេលកឹមសុខាចេញសំរាំងស៊ីគេហៅថាមេរហ័សដៃកូនរហ័សភ្នែកហើយពួកអាដែងនៅក្រៅស្រុកតាភ្លើមិនយល់បំងសំរាំងស៊ីហែងភ្លើហើយបើអស់លោកឯងស្រឡាញ់នឹងអាណិតកឹមសុខាកុំដើរតាមសំរាំងស៊ីអស់សោះសំរាំងស៊ីនឹងអូសពួកអ្នកឲ្យនៅក្រៅច្បាប់ដដែលខ្ញុំចង់ជម្រាបថានយោបាយប្រឆាំងក្នុងអាណត្តិ2023មានតែកឹមសុខាម្នាក់គត់មិនមែនសំរាំងស៊ីទេសូមកុំចាញ់បោកសំរាំងស៊ីទៀតអានេះយើងនិយាយពីផ្នែកខាងប្រឆាំងបើចង់ប្រឆាំងបើចង់មានតំណែងនៅក្នុងជួរបកប្រឆាំងក្នុងអាណត្តិ2022និង2023សូមអ្នកទាំងអស់គ្នាកុំដើរតាមអាមាសាទណ្ឌិតសំរាំងស៊ីឲ្យសោះវាបែកបាក់គ្នាអញ្ចឹងវាដណ្ដើមតួនាទីគ្នាអញ្ចឹងសំរាំងស៊ីអត់មានចេតនាអីចង់ឲ្យកឹមសុខាដឹកនាំបកនេះទេបងប្អូនយូរហើយយើងនិយាយតាំងពីឆ្នាំពាក់កណ្ដាលឆ្នាំ2017ហ៎តាំងពីមុនរលាយបកអស់មែនអត់ឯងមិនជឿអញហីទៅហ៎ម៉ោងស្មានេះចង់លេងជាមួយពួកប្រឆាំងម៉ោងស្មានេះពួកប្រឆាំងចូលច្រើនសប្បាយចិត្តលេងអត់តន់ចង់ឈប់ទេអាយហបអាយខមមិនមកអាឡងង
ឯងគួរប្រើខួរក្បាលឯងទៅអញអត់បានអូសទាញឯងឲ្យមកបោះឆ្នោតឲ្យ CVP ទេឯងយល់អត់អាប្រភ្លើអញចង់លៀងខួរឯងកុំឲ្យចាញ់បោកសំនឹងស៊ីតាបើឯងចង់ប្រឆាំងជាមួយហ៊ុនសែនហើយឯងកុំដើរជាមួយសំនឹងស៊ីឯងយល់អត់គឺឯងត្រូវដើរជាមួយកឹមសុខាមានតែកឹមសុខាម្នាក់គត់ដែលអាចដើរតួនាទីប្រឆាំងស្របច្បាប់ក្នុងឆ្នាំ2023បើសិនជាណានិយាយថាបើសិនជាតើបើសិនជាមានការដោះលែងកឹមសុខាមែនសូមឯងកុំសង្ឃឹមជាមួយនឹងសំរងស៊ីឲ្យសោះរាល់ចលនារបស់សំរងស៊ីរាល់គណៈបករបស់សំរងស៊ីរាល់ការតស៊ូរបស់សំរងស៊ីសិតតែនៅក្រៅច្បាប់ទាំងអស់ហើយឯងយកសម្ដីអញនេះយកទៅគិតមើលទៅគិតហើយឯងកុំអាជឿឥឡូវនេះឯងតាមដានទៀតទៅមួយខែទៀតដល់ហើយឮថាថ្ងៃ1ថ្ងៃ2ខែធ្នូហ្នឹងគេធ្វើសន្និបាតដើម្បីលើកសំរងស៊ីឲ្យធ្វើជាអ្នកដឹកនាំបកហើយរូបមន្តគេគឺរក្សាតំណែងខ្ចល់មួយឲ្យកឹមសុខាតែអ្នកដែលដឹកនាំផ្ទាល់គឺសំរងស៊ីមូសុខហួរហើយនឹងអេងឆៃអៀងគ្មានពលហំទេឯងឮមិនអត់ឯងមានឮសំរងស៊ីនិយាយមិនទេសូម្បីតែពលហំក៏អត់មានចំណែកផងសំរងស៊ីផ្ទាត់ចោលបាត់ហើយកុំល្ងងពេកម៉ែហ៎អាប្រភ្លើហើយឯងមកចង់ស្អីធ្វើសកម្មជននយោបាយអីបើឯងអត់ចេះនយោបាយអីសូម្បីមកក្អឺអញ្ចឹងហ្នឹងហ៎អាប្រភ្លើរៀនស្ដាប់អញចាស់ទុំណាអូនអានឹងគេហៅថាបកប្រហាតែបកប្រហារបស់អាមសៀសំរងស៊ីនេះគឺយកតែចាក់ចោលវាអត់មានអំណាចស្អីសម្រាប់ចូលមកក្នុងប្រទេសបានទេពីព្រោះសំរងស៊ីជាតនដិតលើកលែងតែកដៃស្ដាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាក់ដល់ដីទើបសំរងស៊ីអាចចូលស្រុកបានទើបសំរងស៊ីคลายទៅជាមនុស្សស្របច្បាប់បានយល់ហើយឬនៅបងប្អូនខ្មែរដែលនៅអាមេរិកកាណាដាបងប្អូនខ្មែរដែលនៅអឺរ៉ុបអូស្ត្រាលីហើយដែលនិយមជឿលើអាមេរិកសំរងស៊ីមើលល្បិចរបស់អ្នកនយោបាយណាបងប្អូនកលិចកលិចណាស់បងប្អូនតាគេហៅថាមេរហាដៃកូនយើងត្រូវរហាភ្នែកបន្តិចបើមិនអញ្ចឹងទេកលាច់ពីសតខ្មៅពីខ្មៅទៅសបោកបងប្អូនអស់ខោកំប្រាអស់ខោហើយបើមិនជឿទេតាមដានទាំងអស់គ្នាទៅតាមដានទាំងអស់គ្នាទៅវាមិនតាន់ហួសពេលទៅណាទេណាឯងក៏មិនទាន់ងាប់អញក៏មិនទាន់ងាប់ដែរយើងមានឱកាសមើលទាំងអស់គ្នាណាគ្រាន់តែយកអ្វីដែលអញបាននិយាយក្នុងថ្ងៃហ្នឹងអើអូនហើយឯងចង់ចាំទុកទៅគុកថ្មចំណាំទុកទៅតើដូចពីអញនិយាយអត់ហើយមិនបាច់មើលទេឯងស្ដាប់តែសម្ដីគាត់និយាយមិញណាយល់ហើយយល់ហើយបើគាត់មានឆន្ទៈពិតប្រាកដបើគាត់ស្រឡាញ់កឹមសុខាមែនបើគាត់ចង់ឲ្យកឹមសុខាដឹកនាំមែនណាគាត់ត្រូវតែទ្រាំរងចាំកឹមសុខាចេញពីគុកគាត់ចេះតែនិយាយមកគាត់ថាបន្តិចតិចគេដល់លែងកឹមសុខាបន្តិចតិចគេដល់លែងកឹមសុខាអ่ะឲ្យបើដឹងតិចទៀតដែរចុះហែងផ្ទះបាញ់ប្រញាប់ទៅណាហ៎បើដឹងតែបន្តិចទៀតគេដល់លែងកឹមសុខាហើយមិនក៏មិនទ្រាំចាំកឹមសុខាមកឲ្យប្រគល់បាក់នឹងឲ្យកឹមសុខាដឹកនាំទៅអត់ទេឃើញ
โอเคซ้ำไอ้ยังสู้ทีละยังสู้เยอะท่าฮะผมจะซ้ำนังซีปรังไอ้ปรังไหมนำใบไอ้นำใบไอ้ซ้ำนังซีปรังนี่คือนำใบกัดบันทอยอัดติปุ่นระบบกำศขาก้อนมันจังเอ้ยมันนู่ระบบก้อนเตื้อแห่หอมจะมุ้ยนังกำศขาตีเอาอยู่ดังให้กอดตกมันนู่ระบบกอดได้เนอไอ้กลายประเทศปะเพลือปะเพลือนั้นก่อนจับลุยได้สมสมบทไอ้กอดเรียงรอแค่เรียงรอฉน้ำจังเต้าบ้าปะดาวไอ้กำสักห้ามาดักดอมแต่มันไอ้ซ้อมแรงซีอัดเบียนจำไหนซ้อมแรงซีมันซีบ้าให้สู้แต่ซ้ำเนี่ยสิสกัดอัดอัดเต้ยกได้เต้ก็แต่ปนังเท่าบางไงน่าบางผลเชื่อมช่างสังเขปเรื่องปะประหาหรือบอสซ้ำอย่างสีกลมนัดอักระหรือบอสซ้ำอย่างสีโยงตามบอสสัมเพียเราเวียงจุนจันบอสหายนึ่งซ้ำแรงซีนี่ปั่นได้เวียซ้ำหรือบ่มบองโอนโยเตอร์พิจารณาบ้านได้นะลองกันได้ไอ้ลองสกุลเถระกันได้เนียงสุพีกันได้เนียงนากันได้เนียงกัดลางกัดลุยกันได้ยีสมอาชุนไอ้นะโยคูขบาตึกกันเตอร์เนี่ยไอ้มันอาชายหอมจะมุ้ยนังจันละนะสังกูจิตได้เมียนเนี่ยดักดอมจังปีนุกบานเตะบ้าสำราชดาวตามซ้อมแรงซีเนี่ยไอ้หนังซีเจ้าแต่บ้าสำราชดาวตามกำสข้าแข็งโลบานสบอเลียคลาสซีโอเคตบปะจะมวยอ้างบอกแผลยืมบัดเลี้ยงเฉยเนี่ยประดำพญาแต่ประดังบาร์นะบาร์เงียบเลย